តោះតែខំហាត់សរសេរបានស្អាតបាទកំបិតលុត្រាតែយើងអាសាសលៀងវាបានវាមុតបាទណាបើយើងមានបិចមានសភៅហើយយើង Hello បាទសួស្តីបងប្អូនទាំងគ្នាបាទជួបគ្នាទៀតហើយបាទតាមរយៈ page Slapaka បាទដោយដែលអ្នកថតបានដឹងកន្លងមកបាទ page Slapaka គឺតែងតែចែករំលែកនៅការសរសេរអក្សរដៃឲ្យបានស្អាតបាទការអភិវឌ្ឍការវឹកហាត់ការសរសេរអក្សរដៃជាពិសេសសម្រាប់បងប្អូនជំនាន់ក្រោយដែលស្រឡាញ់សិល្បៈនៃការសរសេរបាទចង់ឲ្យអក្សរខ្លួនឯងបានស្អាតបាទកុំភ្លេចជួយ follow page ម្នាក់មួយបាទជួយ subscribe channel YouTube ផងដែរបាទអរគុណអញ្ចឹងសម្រាប់ថ្ងៃនេះគឺប្លែកពីសមមួយដងទៀតហើយបាទពីមុនខ្ញុំបានចែករំលែកពីអក្សរសរសេរដៃដែល2 style ខុសគ្នាប៉ុន្តែឥឡូវថ្ងៃនេះបាទខ្ញុំបាននឹងបង្ហាញពីអក្សរសរសេរដៃបាទម៉ូដអក្សរសរសេរដៃ3 style ខុសគ្នាបាទចង់ដឹងអត់បាទអា3 style នេះខុសគ្នាមិនខ្លះបាទតោះតាមដានវីដេអូតនេះបាទនេះគឺជាទម្រង់ម៉ូដអក្សរម៉ូដទី1បាទហើយសំទោសនៅក្នុងវីដេអូគឺខ្ញុំជាប់មាត់និយាយ style ណាបាទ style ហ្នឹងមិនមែនភាសាខ្មែរទេបាទអញ្ចឹងនិយាយភាសាខ្មែរយើងវិញគឺនិយាយថាម៉ូដបាទហ្នឹងហើយអញ្ចឹងម៉ូដទី1នេះយើងមើលទៅដូចជាអក្សរឆ្លាក់អញ្ចឹងបាទតែមុតវាជាអក្សរដៃដែរទេបាទតែគ្រាន់ថាបើយើងអក្សរដៃសរសេរបែបនេះរៀងយឺតតិចបាទដោយសារតែវាមានក្បាច់ច្រើនសក់វាអីទម្រង់តួខ្លួនវាគឺខុសពីអក្សរធម្មតាបាទយើងអាចថាជាអក្សរឆ្លាក់ហ្មងក៏បានដែរអានេះនោះបាទអញ្ចឹងណាបាទគាត់ថាអានេះទម្រង់ទី1ដែលខ្ញុំចង់បង្ហាញបាទដំណើរដល់អក្សរ A នេះគឺបែបអញ្ចឹងបាទហ្នឹងគឺវាខុសគេដាច់ហើយអាហ្នឹងបាទជាទូទៅគេសេបិចហ្វឺប៉ុន្តែខ្ញុំសុំសរសេរបិចធម្មតាតែហ្មងណាបាទសេបិចធម្មតាទាំងអស់គ្នាបាទងាយស្រួលទម្រង់អក្សរ B បាទម៉ូដទី2នេះគឺយើងមើលទៅគឺទំហំអក្សររៀងធំរៀងលាតសន្ធឹងបាទរៀងថាដូចជាម៉ាប់តិចណាហ្នឹងហើយបាទហើយមានសក់មានជើងមានអីគឺសំនឹងតួអក្សររបស់វាទម្រង់បែបរៀងតឹងរៀងធំតិចបាទហើយទម្រង់ C នេះមើលមកផ្លែតដូចស្រដៀងនឹងទម្រង់ B ដែរបាទម៉ូដ 2B ដែរបាទក៏ប៉ុន្តែវាស្គមបន្តិចបាទហើយបងប្អូនក៏លេចមើលស្រៈ A ដែលខ្ញុំទាញមកគឺអត់មានគូចទេបាទបើទម្រង់ម៉ូដបែបអក្សរ B គឺមានគូចទាំងអស់បាទអានេះគឺជាកលឹះនៃការសរសេរអក្សរឆ្នៃបានន័យថាជាសិល្បៈនៃការសរសេររបស់យើងណាខុសគ្នាតែបន្តិចទាំងនេះជួនកាលខុសតែស្អាតបន្តិចយើងគួចអាមួយមានគួចមួយអត់គួចឬក៏ខុសគ្នានឹងជើងរជើងសក់អីផ្សេងខុសគ្នាតិចនេះគឺមើលទៅទម្រង់ផ្សេងតែម្ដងបាទអញ្ចឹងកន្លែងមើលទៅបាទពេញចិត្តអក្សរម៉ូដមួយណាណាបាទ A B ឬក៏ C បាទហើយកុំភ្លេចមើលវីដេអូចុងក្រោយបាទចុងក្រោយនៃវីដេអូបាទលោកអ្នកនឹងបានឃើញទម្រង់ម៉ូដអក្សរផ្សេងទៀតបាទខុសគ្នាតែម៉ូដសក់តិចឃើញប្លែកដែរបាទយ៉ាងមិនដែរបន្ទាប់ពីបានទស្សនានៅការសរសេរអក្សរដៃទម្រង់3 style ខុសគ្នាហ្នឹងបាទអាចជួយ comment ប្រាប់បានបាទថាតើ3 style ហ្នឹងពេញចិត្ត style មួយណាជាងគេ A B ឬមួយក៏ C បាទឬមួយក៏បាទចង់ឲ្យSlapakaបង្ហាញពីរបៀបនៃការសរសេរទម្រង់អក្សរបែបម៉េចបាទ comment នៅខាងក្រោមទាំងអស់គ្នាបាទអញ្ចឹងសម្រាប់អ្នកដែលស្រឡាញ់សិល្បៈនៃការសរសេរអក្សរដៃណាចង់អភិវឌ្ឍអក្សរខ្លួនឯងឲ្យបានស្អាតកុំភ្លេចជួយ follow page ម្នាក់មួយ subscribe channel YouTube ដើម្បីទទួលបានវីដេអូថ្មីទៀតបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាបងប្អូនជាពិសេសបងប្អូនទាំងអស់គ្នាបាទនឹងវឹកហាត់ការសរសេរអក្សរដៃទាំងអស់គ្នាផងដែរគាត់តែខំហាត់សរសេរបានស្អាតបាទកំបិតលុត្រាតែយើងអាសាសលៀងវាបានវាមុតបាទណាបើយើងមានបិចមានសភៅហើយយើងមិនហាត់សរសេរទេសង្ឃឹមអក្សរស្អាតទេវាមិនអាចទេបាទតោះអញ្ចឹងកុំភ្លេចហាត់សរសេរទាំងអស់គ្នាអូខេជួបគ្នានៅคลิปវីដេអូក្រោយបាយបាយ